ការប្រើប្រាស់ថាមពលអគ្គិសនីសរុបទូទាំងប្រទេសកម្ពុជាក្នុងចន្លោះឆ្នាំ2018និងឆ្នាំ2019បានកើនឡើង 23% ស្របពេលជាមួយគ្នានេះគ្រួសារចំនួន 27% នៅទូទាំងប្រទេសនៅមិនទាន់មានថាមពលអគ្គិសនីប្រើប្រាស់នៅឡើយទេមកទល់នឹងពេលនេះតើមានអ្វីទៅដែលអាចជំនួសដល់កង្វះខាតនៃថាមពលអគ្គិសនីនេះបានថាមពលដើរដោយពន្លឺព្រះអាទិត្យឬជាថាមពលកកើតឡើងវិញគឺអាចជួយដល់ជីវិតប្រចាំថ្ងៃរបស់យើងវាធ្វើឲ្យយើងចំណេញតាមរយៈការកាត់បន្ថយកង្វះខាតនៃអគ្គិសនីហើយអ្វីកាន់តែពិសេសជាងនេះទៅទៀតគឺវានឹងជួយសន្សំទាំងថវិកានិងការពារបរិស្ថានផងដែរការដំឡើងប្រព័ន្ធសូឡានៅផ្ទះរបស់អ្នកគឺមានភាពងាយស្រួលនិងសាមញ្ញយើងទាំងអស់គ្នាគ្រប់គ្នាសុទ្ធតែអាចធ្វើបានអ្នកអាចដំឡើងវាបានដោយគ្រាន់តែប្រើប្រាស់ឧបករណ៍មួយចំនួនដូចជាបន្ទះសូឡា inverter អាគុយក៏ដូចជាឧបករណ៍ដំឡើងផ្សេងៗទៀតលើពីនេះមានក្រុមហ៊ុនដំឡើងថាមពលដើរដោយពន្លឺព្រះអាទិត្យជាច្រើននៅកម្ពុជាអាចផ្ដល់នូវសេវាកម្មដំឡើងសេវាកម្មជួសជុលនិងសេវាកម្មថែទាំដែលអាចធ្វើឲ្យអ្នកកាន់តែមានភាពងាយស្រួលថែមទៀតផងដែរតម្លៃនៃការដំឡើងប្រព័ន្ធថាមពលសូឡាអាចនឹងមានតម្លៃថ្លៃបន្តិចប៉ុន្តែវាពិតអាចជួយកាត់បន្ថយការចំណាយជាប្រចាំលើថាមពលអគ្គិសនីអ្នកបានហើយមិនលើពី7ឆ្នាំនោះទេថាមពលនេះនឹងនាំអ្នកមកវិញនូវការចំណេញដ៏ច្រើនលើសលប់និងមិនចាំបាច់ចំណាយលើថាមពលអគ្គិសនីដូចពេលមុនទៀតនោះទេដើម្បីធ្វើការដំឡើងថាមពលនេះអ្នកគួរពិចារណាលើចំណុចមួយចំនួនដូចជាទីតាំងនៃផ្ទះរបស់អ្នកតើអ្នកមានពន្លឺព្រះអាទិត្យគ្រប់គ្រាន់នៅលើដំបូលផ្ទះរបស់អ្នកទេថ្លៃចំណាយលើថាមពលអគ្គិសនីប្រចាំខែរបស់អ្នកតើអ្នកប្រើប្រាស់ថាមពលអគ្គិសនីជាចម្បងនៅពេលថ្ងៃឬពេលយប់តើអ្នកប្រើប្រាស់ថាមពលនេះសម្រាប់គ្រួសារអ្នកឬសម្រាប់អាជីវកម្មតើអ្នកតម្រូវឲ្យប្រព័ន្ធនេះគ្រប់គ្រងតម្រូវការនៃថាមពលអគ្គិសនីទាំងស្រុងឬសម្រាប់គ្រាន់តែជាការបន្ថែមទៅលើថាមពលចម្បងរបស់អ្នកចម្លើយទៅកាន់សំណួរសំខាន់ៗទាំងនេះគឺជាជំហានដំបូងឆ្ពោះទៅរកប្រព័ន្ធព្រះអាទិត្យផ្ទាល់ខ្លួនរបស់អ្នកជម្រើសប្រើប្រាស់ថាមពលសូឡារួមផ្សំជាមួយនឹងថាមពលអគ្គិសនីរបស់រដ្ឋគឺស័ក្តិសមបំផុតសម្រាប់ស្ថានភាពបច្ចុប្បន្ននៅកម្ពុជាដែលការផ្គត់ផ្គង់ថាមពលនៅក្នុងប្រទេសគឺនៅមានកម្រិតជាពិសេសគឺនៅរដូវប្រាំងតើអ្នកត្រៀមខ្លួនរួចរាល់ហើយឬនៅក្នុងការដំឡើងថាមពលអគ្គិសនីដើរដោយពន្លឺព្រះអាទិត្យនេះរួមគ្នាជាផ្នែកមួយនៃបដិវត្តន៍ថាមពលដើរដោយពន្លឺព្រះអាទិត្យនៅកម្ពុជាសន្សំថាមពលសន្សំប្រាក់និងការពារភពផែនដីទាំងអស់គ្នា